Chui cả.2015年12月、カンボジアとタイは停戦に合意しました。しかし、国境付近では今も避難生活を続けている人たちがいます。この映像は、誰かを説得するためのものでも、答えを出すためのものでもありません。ただ、そこにいた人たちの声をそのまま残した記録です。បាទអរគុណខ្ញុំតំណាងឲ្យកាយឡាយអប់រំយុវជនកីឡាស្រុកត្បែងមានជ័យដែលខាងមន្ទីរបានចាត់តាំងរូបខ្ញុំបាទជាប្រធានកាយឡាយនៅស្រុកត្បែងមានជ័យនេះឲ្យមកគ្រប់គ្រងនៅក្នុងមណ្ឌលភិសិកវត្តពើងកាមហៅវត្តបាក់កម្មបាទតាំងពីថ្ងៃដំបូងថ្ងៃផ្ទុះសង្គ្រាមដំបូងថ្ងៃ7មកហើយរហូតដល់ថ្ងៃ8ដែលប្រជាជនភៀសខ្លួនមកនៅតំបន់នេះវាមានចំនួនច្រើនអញ្ចឹងមានរហូតដល់ទៅ2400គ្រួសារបាទស្ថានភាពពេលនោះចំពោះខាងផ្នែកអប់រំខ្ញុំសិស្សច្រើនសិស្សរហូតដល់ជាង800នាក់តាំងពីថ្នាក់មត្តេយ្យរហូតដល់ថ្នាក់ទី12បាទប៉ុន្តែដោយឡែកចំពោះពីមត្តេយ្យរហូតដល់ថ្នាក់ទី6វាឡើង800ជាងបាទហើយចំពោះសិស្សមិត្តខ្ញុំវាឡើង200ជាងឲ្យទៅរៀននៅដោយសារកន្លែងនេះអត់មានគ្រូបរៀនមានគ្រូម្នាក់ពីរនាក់ទេខាងគ្រូមធ្យមសិក្សាហ្នឹងឲ្យគាត់ទៅជួយបរៀននៅអនុវិទ្យាល័យចិនមុខបាទចំណែកបឋមសិក្សាឲ្យគាត់រៀននៅទីនេះប៉ុន្តែស្ថានភាពសិស្សច្រើនពេកដោយគ្រូហ្នឹងគ្រូមកពីតំបន់ខាងនោះមានចំនួន19នាក់ណាមាន19នាក់អញ្ចឹងបែងចែកតាមប្រភេទឋានៈឲ្យគាត់រៀនអាហ្នឹងវាជាសំណាងល្អដែរគាត់មានគ្រូមកស្រេចវាចំនួន19នាក់គាត់បែងខាងខ្ញុំហ្នឹងបានបែងចែកឲ្យគាត់បរៀនតាមប្រភេទឋានៈតាំងពីមត្តេយ្យរហូតដល់ទី6អញ្ចឹងទៅបាទអញ្ចឹងលំបាកជាងគេបំផុតគឺនៅពេលនោះអត់មានសម្ភារៈដូចជាសភៅគោលដូចជាអត់មានកន្លែងរៀនបាទអត់មានតែក្រោយមកបានអង្គការការីតាសបាទបានគាត់ជួយជាតង់ជាស្តង់ចំនួន7តង់បាទបានដាក់បានតាំងពីថ្នាក់ទី6រហូតដល់ថ្នាក់មត្តេយ្យរហូតដល់ថ្នាក់ទី6បាទនៅពេលនោះក្រោយពីបានតង់ហើយខ្វះជាសម្ភារៈដូចជាសភៅប៊ិចនិយាយទៅសម្ភារៈសិក្សាក្រោយមកគឺដោយការយកចិត្តទុកដាក់របស់ក្រសួងអប់រំហើយនឹងមន្ទីររំខេត្តបាទនឹងថ្នាក់ដឹកនាំខេត្តបាទលោកអភិបាលគណៈអភិបាលខេត្តហ្នឹងគាត់បាទយកចិត្តទុកដាក់បានរកជំនួយមកដូចជាសភៅប៊ិចអីបានតាក់ទងជាមួយនឹងអង្គការ World Vision បាទអង្គការ World Vision ហ្នឹងគាត់បានជួយជាសម្លៀកបំពាក់សិស្សមានកតាបមានប៊ិចសភៅនៅក្នុងនឹងស្រេចបាទនៅពេលហ្នឹងបានដំណើរការទៅបានល្អហើយបានសិស្សធូរស្រាលហើយមានសម្លៀកបំពាក់មានសៀវភៅរៀនបាទគ្រប់គ្រាន់ដល់បច្ចុប្បន្ននេះទៅប្រជាជននៅសល់តែជាង500គ្រួសារទេនៅក្នុងរាល់ថ្ងៃនេះដោយសារតំបន់ព្រំដែនហ្នឹងធូរស្រាលមានការឈប់បាញ់អញ្ចឹងបងប្អូនដែលនៅឆ្ងាយពីតំបន់គេហៅតំបន់ក្រហមខ្លាំងហ្នឹងគេឲ្យវិលត្រឡប់ទៅវិញអញ្ចឹងនៅចំនួន500គ្រួសារជាងនេះគឺនៅតំបន់ដែលគៀកនឹងព្រំដែនផ្ទាល់
រដ្ឋាភិបាលអត់តន់ឲ្យទៅទេថ្នាក់ដឹកនាំខេត្តអត់តន់ឲ្យទៅទេដោយសារតំបន់ហ្នឹងមានក្របមិនតន់ទុះច្រើនហើយកន្លែងខ្លះឆេះសាលារៀនកន្លែងខ្លះឆេះផ្ទះសម្បែងជាប្រវត្តិទៀតអញ្ចឹងអត់មានអីនឹងជ្រោកហើយកន្លែងហ្នឹងគឺហានិភ័យច្រើនមានក្របមិនតន់ទុះរាយប៉ាយពេញមកតំបន់ហ្នឹងបាទអញ្ចឹងអត់អាចទៅបានទេប្រហែល6ភូមិនៅក្នុងជួរភ្នំហ្នឹងបាទអញ្ចឹងសិស្សរាល់ថ្ងៃនៅតែ200ជាងទេបាទសិស្សពីទីមត្តេយ្យរហូតដល់ទី6នៅជាង200ទេបាទរាល់ថ្ងៃនេះចំពោះសិភៅរាល់ថ្ងៃនេះសិភៅហើយនឹងសម្ភារៈប្រើប្រាស់ដូចជាមិនជាចោតអីប្រមាណទេប៉ុន្តែតាំងពីនោះមកខ្ញុំនេះជាការសំណូមពរទេប្រសិនជាបានអីប្រសិនជាមានការជំនួយពីខាងណាពីអស់លោកឬការខាងណាចង់សុំជាសម្ភារៈអនាម័យដូចជាច្រាសដុសធ្មេញដូចជាថ្នាំដុសធ្មេញហ្នឹងសាប៊ូអីសម្រាប់កក់សម្រាប់អីសម្រាប់សិស្សហ្នឹងអាចមានប៉ុណ្ណឹងទេខ្ញុំដូចជាអស់ហើយដូចជាមានអីហ្នឹងរ៉ៃតាប់ទេមានប៉ុណ្ណឹងទេបាទសូមអរគុណ現在停戦合以後緊張状態は継続ここで毎日どんな生活してますか？តាមកាត់គាត់នឹងរស់នៅទីនេះណាតងមួយនឹងជីវិតប្រចាំថ្ងៃសកម្មភាពប្រថ្ងៃណាយើងធ្វើអីខ្លះមក ភាសាខ្មែរ ម៉ែបានអត់ ជាប្រចាំថ្ងៃខ្ញុំនៅផ្ទះពេលទៅនេះខ្ញុំលាងចានបោកខោអាវជួយច្រកដីដាំបន្លែយាយនិងបោសផ្ទះ ទៅសាលាទេ ទៅ ទៅសាលា ទៅសាលាហើយប៉ុណ្ណឹងឯង 毎日の生活としてはまあ今の時ですね選択肢もしますしあとお母さんのなんかな野菜育てることも助けて、それ以外は、学校に行きます。今楽しいことはありますか？ថាយើងមានអីរស់នៅទីនេះណាមានគាត់ថារីករាយមានអីគួរសប្បាយអីគេមានទេ គួរសប្បាយខ្ញុំជួយធ្វើការយាយដាំបាយលាងចានធ្វើម្ហូប おばあさんの料理あとお皿洗うのを助かっています。楽しいとかじゃなくてっていうことだよね。យើងគិតថាមានលក្ខណៈសប្បាយរីករាយក្នុងនេះមានទេ រីករាយខ្ញុំលេងមួយ ចិត្តហ្នឹង សប្បាយចិត្តខ្ញុំលេងមួយប្អូននាំប្អូនរៀន まあ兄弟と遊ぶ時に楽しい。あと、兄弟と、一緒に勉強する時間は楽しい。兄弟は何人いるのかな？បងប្អូនម៉ាក់អ្នកដែរ ខ្ញុំសរុបទាំងអស់5នាក់ មានស្រីម៉ាក់អ្នកប្រុសម៉ាក់អ្នក ស្រី2នាក់ កូនទីម៉ាក់ដែរ ខ្ញុំកូនទី2 まあ、5人兄弟がいまして、男が3人、女性は2人、今は、2番目の子。ចាជំរាបលោកគ្រូការរស់នៅទីនេះមានការលំបាកបន្តិចដោយសារខ្វះទឹកប្រើគ្រប់គ្រាន់ហើយមួយទៀតក្មេងៗគាត់ក្មេងៗគាត់រស់នៅពិបាកមានក្មេងខ្លះអញ្ចឹងគាត់អត់មានឪពុកម្ដាយមកឪពុកម្ដាយស្លាប់បាត់នៅជាមួយជីដូនចាស់ជរាអញ្ចឹងទៅគាត់ពិបាកទាំងការហូបចុកការមករៀនគ្មានអ្នកមើលពិបាកណាស់លោកគ្រូចាហើយក្មេងខ្លះដែលគាត់មករៀននៅទីនេះគឺមានសម្ភារៈគ្រប់គ្រាន់ហើយដែលខាងក្រសួងខាងអង្គការផ្សេងៗគាត់យកមកជំនួយមានកតាបមានសភៅមានសម្លៀកបំពាក់គ្រប់គ្រាន់ចា
ហើយការហូបចុកថ្នាក់ដឹកនាំក៏បានរៀបចំគ្រប់គ្រាន់អត់ខ្វះខាតអីទេចម្រោកក៏មានអីក៏មានតែជាក់ស្ដែងនៅគេទុក3ភូមិនៅក្នុងនេះមានភូមិបោះស្បូវហើយនឹងជាទៀលកងហើយនឹងខាងមុំ3ហ្នឹងគ្រូចាចំណែកឃុំផ្សេងគឺគាត់ឲ្យត្រឡប់ទៅមើលផ្ទះសម្បែងវិញហើយសិស្សខ្ញុំកាលមកដំបូងមកថ្នាក់ចូល100នាក់ជាងដល់ពេលឥឡូវនៅសល់តែមួយថ្នាក់30នាក់ទេហើយណាមួយគ្រូនៅតែ4នាក់គ្រូផ្សេងគឺគាត់អញ្ជើញទៅផ្ទះវិញអស់ហើយចាឯនេះនៅសល់សិស្សសរុបទាំងអស់ប្រហែលជា150នាក់គ្រូតែ4នាក់ទេខ្វះគ្រូ2 3នាក់ទៀតមិនគ្រប់ចា今の毎日の生活についてですね、ちょっとここに住むのが大変で、特に水不足で、結構生活にも困っています。子どもたちの生活も勉強できますけども、ただ効率的な勉強はできていない。ただですね、教材は十分あります。それは教育省から用意してもらって、本とか本とかは十分あります。最初のクラスの人数が、一つのクラスが100人ぐらいいましたけども、その時は数が多かったんですけど、でも少しずつ減ってきましたので、今、30人ぐらい、一つのクラスに30人ぐらい残ってます。ôngអាចជួយរាយរាប់អំពីជីវភាពរស់នៅទីនេះបន្តិចបានទេបើមានលក្ខណៈយ៉ាងណាដែរបែបណាដែរបាទរស់នៅទីកន្លែងនេះក៏មានបញ្ហាទេជំនួយគឺគេជួយមកបានគ្រប់គ្រាន់ដែរបានはい、ここの生活ですね、困ることがないですね。寄付としては、十分もらえます。今の生活で一番大変なことは何ですか？ការរស់នៅទីនេះបញ្ហាដែលគិតថាលំបាកជាទេមានលំបាកផងអូនគឺថាវាសុខសប្បាយជាងនេះអត់លំបាកទេនៅនេះអូនមានលំបាកទេបាទអត់លំបាកのは大変なことはありません普通に生活できますមានលំបាកផងអត់មានលំបាកទេនៅនេះមានលំបាកណានៅនេះអូថានៅជិះដែរណានៅលំបាកここは大変なことはないですけども、ただ国境の方は大変なことがあります。国境からこっち来たんですか？អញ្ជើញមកពីព្រំដែននៅអានសេះនៅលើតំបន់ក្រហមនៅលើភ្នំアンセスという玄関のところなんていうところ？アンセスという地域、それ国境のところですね、から避難されています。そこはもう住めるようなところじゃないじゃないនៅកន្លែងហ្នឹងគាត់អាចរស់នៅបានថៃយកអស់ហើយថៃរុញផ្ទះខ្ញុំចោលអស់ហើយថៃរុញផ្ទះរុញឲ្យចោលអស់ហើយយកបាន体のこととかで困っていることありますか？ប៉ុណ្ណឹងរាងកាយហ្នឹងតើមានបញ្ហាអីទេដូចជាជំងឺឬក៏ការៈអីយ៉ាងណាទេខ្ញុំវាឈឺជង្គង់ឬថាងើបហ្នឹងឈឺជង្គង់ឈឺឲ្យក្បាលជង្គង់ហ្នឹងណាព្រោះថាអង្គុយយ៉ាងយូរទៅងើបទៅឈឺក្បាលជង្គង់ឈឺសាឡាអូនហ្នឹងមកសុខភាព長く座るとちょっと立ち上がる時にちょっと膝が痛くなりますអូយថាលំបាកវាចេះតែលំបាកឲ្យពូចេះតែអត់ធន់ទៅពូការលំបាករស់នៅវាចេះតែលំបាកខ្លាំងហើយបើមិនដូចរស់នៅក្នុងផ្ទះសម្បែងរបស់យើងទេពូអើយបើនៅផ្ទះសម្បែងយើងរស់នៅទោះបីយ៉ាងម៉េចក៏វាមានភាពធូរស្រាលតែយើងដល់យើងភះសឹកមកនៅទីនេះទៅដូចថាគាត់ក៏បានអរគុណដល់អភិបាលខេត្តរងដែរដែលគាត់យកចិត្តទុកដាក់នឹងប្រពន្ធកងទ័ពគាត់មិនអោយអត់ទេមានអំណោយមកពីណាគាត់ចែកម្លែកឲ្យហូបបានមកភ្លាមគាត់ចែកភ្លាមអត់មានទុកអេអង្គដូចគេទេបើខ្ញុំនៅវត្តបាក់កម្មមួយអាទិត្យចែកម្ដងហើយអូយពិបាកណាស់មិនដូចនៅវត្តនឹងដែលអភិបាលខេត្តគាត់គ្រប់គ្រងខ្ញុំទេគាត់ចិត្តបានណាពូរកអីថ្លៃណោះគុណចំពោះគាត់មិនបានទេពូហ
はい、ここの生活にですね、不便というか困っているものがそんなにないですけども、ただ自分の家と比べたらちょっと不便だと思います。ただですね、行政の人たちからの、助け合いはすごくありがたいですね。特に、副州知事からのお手伝いはすごく感謝いたします。どこからのお土産、あと、ギフトですね、すぐにここに配ってもらいましたから、結構生活に助けてくれます。本当に感謝いたします。រស់នៅទីនេះវានិយាយរួមទៅយើងពាក់ព័ន្ធនឹងការឈឺចាប់បងប្អូនឈឺវាសារឈឺសារអីដែរណានៅនេះណាតែដល់អញ្ចឹងទៅវាឈឺរហូតដល់តែសោជាតិទេ多分国とか関係あると思うので、今ですね、家族全員が病気になってます。自分とさんと子供も病気になってます。Đừng chán chơi cái này. តែដាស់ឆាយក្អកហើយខ្ញុំមកវាថ្ងៃវ័យគ្នាខ្ញុំដើររួចទេខ្លះចកេះពួនអូហូតមកហូតកាត់ខំមកលើក្បាលហ្នឹង戦争から逃げた時に腰がよく痛かったんですね。歩けないぐらいですね。奥さんが引っ張って逃げたんですけども、その以降はずっと痛いですね、少し。あと、風邪とかもここに来てよくある。រស់នៅប្រចាំថ្ងៃនៅនេះអរិយគ្រូគាត់ថាលំបាកអត់នេះវាចប់ទៅក៏មានលុយទិញមហូបបាទមានចំណូលបាន bằng coi miên có chạyគ្រប់គ្រាន់ក៏អត់ទៅមក 生活は大変ではないけども、ただ生きるぐらいの食べ物はあります。お米とか野菜少しありますけども、ただ収入がないのでお金がなくてちょっと買い物できない。thì kho miên pan hộp bạch ban rồi ngay thì kho miên thì kho miên mi pan hộp bạch ban rồi ngay thế よくくれた食べ物ですね、ラーメンとかそういう缶詰のものはもらったけども、それは毎日食べると自分の体も弱く壊れると。いや今一番困ってることは何ですか？ bây giờ xong bong ô này chui ban tình hộp tiếc ấy hộp rồi miễn ấy hộp hồng hộp ta thấy kho rồi ngay hộp cao hơn hộp ta thấy kho យើងជួបបញ្ហាលំបាកអ្វីជាងគេណា លំបាកបើដូចជាខ្ញុំគ្រូវាដឹងឃើញស្រាប់ហើយបាទរពន្ធនេះដឹកទឹកដឹកឲ្យខ្ញុំទៅអាកោដល់ចឹងវាលំបាកការងារហ្នឹងបាទហើយនិយាយចំទៅចោលបញ្ហាហូបចុកវាថាវាអត់បានគ្រប់គ្រាន់ណាគ្រូបាទ 彼が足の問題あるので動けないんですね。お水を運ぶのもすべて奥さんの方にやってくれるんです。ចំណូលបងណាចាអត់ចំណូលអត់មានបានមានមុខរបរឬអីដែលមកនៅចេះតើមានចំណូលអីលោកគ្រូ そうですね。今の生活として一番困っているのはお金が入ってこない、収入がないからね。ខ្ញុំបារម្ភទៅវិញហ្នឹងនឹងភ្លើងគីឡូគីហើយនឹងលុយបងអង្ការខ្ញុំបារម្ភព្រោះមកចេះអត់មានបានមានមុខរបរឬអីភ្លើងគីឡូភ្លើងចាភ្លើងគីឡូតើភ្លើងគីឡូគីហើយខ្ញុំខែ12ខ្ញុំអត់បានបង់ទៀតរត់មកនេះផុតបាត់បើយើងប្រើច្រើនក៏អស់តាមនោះណាលោកគ្រូបើប្រើតាមតិចក៏អស់តាមនោះបើខ្ញុំកាត់ទូរស័ព្ទកាត់អីទេលោកគ្រូនៅមានតកូនក៏ដូចថាដាក់ចង្ហាន់រយចៅអីទៅក៏វាអស់តាមនោះតិចតួច 例えばね、安全で自分の家戻ってもちょっとねローン払えないかもしれないね返済できない今お金がないからあと電気
の料金も、12月分まだ払ってなかったので今も1月入ってそれを合わせて料金がたくさんなるのでお金がないので払えないことを今心配している。តាំងពីមកថ្ងៃទី8ហ្នឹងគេអបធម្មបានមុនដំបូងបាន20000ក្រោយទៀតបាន10000គេអោយចៅបាន2000ប៉ុណ្ណឹងឯងបាន32000បានតាក់ទិញហូប今តាំងពីមកថ្ងៃទី8ここに入ってからはお金もらったのは1回目は2万リエルだったんですね。次の後は1万リエルもらったんですよ。その3回目は孫に2000リエルもらった合わせて今までもらったお金は寄付でもらったお金は3万2000リエルしか持ってないですね。ドルにしちゃうの9ドルくらい。そのお金で今の料理とか作るためにはそのお金もらったお金を使ってる。លំបាកបញ្ហាអីគេដែរលំបាកពេលប៉ាឈឺពេលយប់ពេលអី今ですね夜にお父さんが病気になるのは一番困っている病気なのឥឡូវឈឺអត់ទេឥឡូវប៉ារៀងគ្រាន់ប៉ាទៅពេទ្យភូមិបានដាក់ស្រោមបានមកកផ្លោកពីកផ្លោកបានជាបានមកកន្លែងជនភៀសសឹកវិញ今少し治ってます。村の病院に行ってあと点滴注射して少し治って今の住むところに戻っているんです。ឈឺពីពេលណាគាត់វល់មុខរដួលរសឡប់ហើយពេលម៉ាក់សួរទៅថាអត់សូវអីទៅពេលយប់ឡើង11ម៉ោង12ទៅគាត់ប្រកាច់ទៅគេពេទ្យគេជូនទៅខេត្តはいちょっとお父さんの体の調子とかですねまずはめまい感じで熱も出てただその時はお母さんから聞いても大丈夫よただ夜だいたい11時くらいに体がだるくなってて酷な状況になりました。たくさんいるんだねここ。出店だよねこれ。出店じゃないか。これlúc đầu nó đang trong chi vật của tao nha ha. Những chỗ này. Con đi, nó tập báo sao quay một chị. Theo đôi con này. Thôi, tao muốn thoát hết. Nó đi. 今右側見たらドネーションですね。何あれお土産もらおうかもしれないですね。ちょねああここにយើងធ្វើ多いわ多いこっちすごいねchỗ đó đấy các chúng ta đang món này. Hello thưa về cho mình nói cho oi nè oi cho mình anh không có lo đâu mình
Không nào Hey. Máu Mai máu Máu Ôn taលើកមកលួចមិញបាទបាទលោកយាយគេទៅបាទយាយយកទៅការអមហើយនឹងកាលបានទៅនឹងរកទៅនេះបាទcái này cru hả? Cru cho năng anh. Đây bộ mặt cũ mà hay. Màต้องคุยกันเป็นเราจะมาแค่เป็นยังบ้านตีบอลชุบมันตีสับไฟกับบอลชุบมันกัน สบายจัดมองสบายจัดพอยังทองไอ้ได้ได้เพียบไพ่คลายเลยทำเป็นสังเกตจังบารมีบองปอนปีป้าปีไอ้ได้จูมกจังแต่พอยังเป็นบองปอนจะกองตอบหนึ่งจูมกจวกไทยจังมองแต่จังแต่ดับไปกี่เป็นบัตรชุบใบมากทูเสียของจัดมองถูกแสบมองจังยมได้ไปเลยตรงนั้นจังมันเพิ่มไปแต่เนื่องมาก็รัดติดแต่ทายยังตอนมันแต่เตี้ยวิ่งจังตลอดแต่เตี้ยวิ่งฉับฉับはい、生のご意を情報を聞いてから安心しました。自分の驚いました。それは平和になることを期待しました。安心気持ちがあって、それなぜならば自分の親戚も軍人として働いてるんで安全になるかなと思っていました。その情報を聞いて自分の家に戻られるかなと思って驚いました。
បាទឬថាបត់ឈប់បាញ់គឺគាត់តែសៀនឈៀនពៀនវាមិនឈប់ទេចាចេះយើងចង់និយាយថាបានបត់ឈប់បាញ់យើងបានថាបានសុបាយចិត្តបានមករយៈវាមានរឿងអីទៀតយើងអត់ដឹងទេគ្រូប៉ុន្តែគាត់ទៅបានឈប់បាញ់នេះយើងបានធូរបានចាប់បានក៏ត្រូវបានទៅផ្ទះទៅវិញគឺចោលផ្ទះចោលសំបាយហើយណាមួយខ្ញុំផ្ទះខ្ញុំត្រូវពីនេះពីកន្លែងប៉ុន្តែគាត់ថាពេលអស់សាំងស្អីសាំងស្អី5មួយច្រឡឹកប្រហោងពីប្រហោងប៉ុន្តែដល់ពេលដល់ផ្ទះឃើញអញ្ចឹងខ្លាចហ្មងហ៊ាននៅបាយប៉ុណ្ណឹងចូលផ្ទះបាយចំផ្ទះですね一番なんだっけ先ほど忘れたけど停戦って聞いてまあ停戦の情報はよく聞いてますけれどもただタイからはまあその停戦守らないからそういう合意あってもまた再びに向こうからですね爆弾とか出しますからそれはまだ怖い一部の家は今ですね2箇所で爆弾によって今大きな穴があるんですよ屋根のところからそこを見てなんか怖くて入れないចាតែក្របនៅគេមិនទាន់រីវមិនទាន់អីហើយអញ្ចឹងក្របចកមក្របអីធ្លាក់មកគាត់ខ្ទុះそうですね停戦になってからね実際に停戦になったんですけどもまだ自分の村がまだですね爆発してない爆弾がまだ残っているので自分の村に入れないまだ心配なことって何かありますかហើយមានការបារម្ភអីទៀតទេណាអារម្មណ៍ខ្លាចតែវាម្ដងទៀតព្រោះឯណាមួយនឹងឃើញថាឲ្យសន្តិភាពទៅអាងវិលត្រឡប់ទៅផ្ទះសម្បែងវិញអញ្ចឹងណាគ្រូまあ心配することはまあ多分もう一回戦争が起こっているかもしれないですね。それは平和になってほしいですね。平和になった後すぐに自分の家に戻りたい。មានវាលក្ខណៈថាអត់វារឿងស្រួលបន្តិចពូដោយសារយើងអត់សូវភ័យម៉ានណាពេលភ្លាមបានភ័យខ្លាំងពូព្រោះផ្ទះខ្ញុំវានៅមុខស្រេចចឹងទៅខ្ញុំនៅក្នុងត្រង់សេយន្តហោះវាហោះកាត់លើក្បាលរហូតចឹងបាក់ចេញដំណើរពូបាក់មកមែនតែនតរៀងស្ងាត់បានជិះមកហើយវាតាមតម្លាក់ទៀតពូតាមតម្លាក់នៅកន្លែងនៃម៉ាក់ខ្ញុំរើសគួរស្រូវតម្លាក់មកប្រហែលជាទឹកវាក្របវាធំពូឈិតមកស្រះប៉ិនស្រះបដ ாய் ពូក្របវាចាそうですね。不安は停戦のスタートでもまだ怖い気持ちが続けてあります。以前の怖かったんですけど今よりももっと怖いことがありました。私の家は戦争のそばがあったのでよくタイ軍隊が爆弾落としたところですね。私の家は田んぼの近くにあって私のお母さんですねいつも稲を収穫するときに何度も爆弾されたんですね、その辺でその爆弾を落とすことで怖かったんですね。それは以前、今は少しあまり怖くならない状況、ちょっと変化がありました。なんかその他も不安なことはあるんですかហើយក្រៅពីហ្នឹងគាត់ថាមានការព្រួយបារម្ភផិតភ័យអីផ្សេងទៀតទេផិតភ័យពូមានអីឧទាហរណ៍ផិតភ័យពីរឿងអីដែរខ្ញុំផិតភ័យពេលខ្ញុំមកទៅ
ពូបារម្ភពីផ្ទះហើយចឹងណាពូព្រោះផ្ទះខ្ញុំវានៅអូចុញពូនៅឡើងចិត្តហ្មងខ្ញុំចានៅអូចុញចឹងខ្ញុំភ័យខ្លាចត្រូវវាបាញ់ត្រូវគ្រាប់ត្រូវអីចឹងណាពូはい一番不安ここではなく向こうの自分の地元ですね特に自分の家ですね対軍隊から、壊せる可能性とかありますね。なぜならば、すごく国境のトロ近いから、よく爆弾に、与えるところが可能性が高いです。それは心配不安になります。ព្រោះបារម្ភប៉ាម៉ាក់នៅផ្ទះចាចំផ្សារ様子のことを今心配不安しています。安全かどうかわからない。ジョンさんそれは国境のところに住んでいるから。Ba mắt này trong pha lỗ cũng thểបានធ្វើអីហ៎ bắt tôi sẽអត់បានទៅស្រែទេដោយសារស្រែគាត់ចាប៉ុន្តែធម្មតាគាត់ដូចជាដាំស្រូវដាំដលងដាំអីដាំដលងដល់ពេលហ្នឹងគ្រាប់ធ្លាក់អត់បានទៅទេក៏ម៉ាក់មកធ្វើការសំណង់នៅពាក់ស្បែក今ですね、そういう戦争があったので、それも落とされたので、農業は今止めています。普段は、ピチャサバを栽培していますけど、今は栽培できなくなってます。気分が逆になってわからない。今は何もしないです。そういうことか。なんで離れてる？ហើយស្បែកទៅហើយមួយនៅគាត់ទៅណោះទៅណាទៅណោះអត់បាននៅផងបុម៉ាក់បានទៅផ្ទះចាแล้วនៅមួយតាគេនៅជាមួយយាយតាមីមួយមូលហេតុអីបានបែកពីបានគាត់ទៅផ្ទះទៅមើលផ្ទះក៏មកវិញចូលធ្វើការតែពីមកមកដល់តាមចាតែគាត់ទៅមុតចាដល់យកជួយទៅញ៉ាំ一緒にここにも住んだことがありますけどもただ先に自分の家に帰っちゃった今残すだけおばさんと一緒に兄弟一緒に住んでいますខ្លាចតានៅទៅពេលទៅត្រឡប់ទៅវិញហើយខាងថៃបើកការបាញ់បហាមួយទៀតព្រោះថាខាងបងទាហានគាត់ប្រាប់ថាស្ថានភាពក៏សូវស្រួលប្រហែលដែរអាចនឹងទោះអាវុធគ្រប់ពេលតែអត់ប្រកបបាទចង់ត្រឡប់ទៅវិញក៏អត់សូវស្រួលព្រោះថានៅណោះខាងបងប្អូនទាហានត្រូវជាសាច់ញាតិខ្ញុំដែរគាត់ប្រាប់ថាមិនតបមកវិញទេព្រោះថាស្ថានភាពអត់តាន់ស្រួលបាទはい今不安のは、向こうですね、停戦といってもただ完全に安全平和になっていないので、しばらく自分の家にまだ戻らないでくださいと言いました。それが、今軍隊そこにいる親戚もいますのでそういうふうに言いました。戦争のところで今ですね、いつでもまた戦争が起こる可能性が高いので、多分向こうにはまだ安全じゃないので、しばらくここ避難所に、泊まってくださいと言いました。ចាអត់ទេគឺចិត្តអត់ប៉ះផ្ទះសំបែងទេហើយខ្ញុំនៅភូមិស្អែមនៅអង្គការអេតចា2នាក់ប្តីប្រពន្ធប្តីនេះចាបានគេក្មេងទេគេថែខ្ញុំអាយុជាង8ចានៅតែ2នាក់បានគេបានតេះ
កូនចៅវាឲ្យលុយទៅគេទិញតេអូខ្ញុំណែមកចាដើរអត់រួចទេជើងអីនេះទាំងអស់ហើយនឹងក្បាលក្នុងក្បាលក៏ឈឺភ្នែកខ្វាក់មើលអត់ឃើញថ្លង់ពាក់កណ្ដាលស្ដាប់បានពាក់កណ្ដាលចាការរស់នៅធម្មតាបានប្តីក្មេងឲ្យគេស៊ីឈ្នួលទៅចិញ្ចឹមខ្ញុំចាស់ចាដល់មកចេះទៅមិននៅនេះក៏ស្រួលទៅគេចិញ្ចឹមទៅដាំបាយដាំអីស្អីទៅនៅស្រុកស្រួលទៅគ្រាន់តែក្ដុងក៏រត់ទៅតែប៉ុណ្ណោះឯងចាខ្ញុំនៅអង្គការអេតភូមិស្រែមភូមិស្រែមចាអង្គការអេតចាស្រែមという地区から逃げてますが、まあ自分の資産家とか、被害とかないですけども、あの辺ですね、ちょっと爆弾の音と聞いて怖かったんです。よく落とされた、爆弾がよく落とされたので、怖くて逃げました。逃げて、ここに来ました。今の家族の人数は、少ないけども、2人の、夫婦ですね、右では旦那となってます。生活を困ってますけども、私はちょっと障害者として歩けないですね。目も見えないし、あと耳も遠く聞けないですね。今、旦那はちょっと自分よりも若いので、収入もらうためにちょっと仕事出ています。で、そのお金で生活を助けています。បានគេនៅរៀងក្មេងល្មមធ្វើការកើតเป็นជំងឺឈឺដែរបានគេចិញ្ចឹមគេអូសគេបោកគេដាំអីមកចប់ខ្ញុំនៅតែកន្លែង面倒してくれています。ちょっと自分より若いのでまだですね元気で、どこか行くと今連れてもらうのも旦那さんの方から助けてくれます。អាយុ65 66ហើយខ្ញុំ85今は85歳なんです。でも旦那の方は今60歳ぐらいですね。自分よりも若いので、収入とかですね、もらうためにちょっと仕事出ます。គុំតបានគេនៅខ្ញុំមិនដឹងស្គមអ្នកណាទេ頼りますから、もし旦那がいなければ自分の人生もいない。これからどうなってほしいとかありますか？ទីឥឡូវទៅអ្នកគ្រូគាត់ថាចង់ឲ្យស្ថានភាពហ្នឹងវាคล้ายទៅជាស្ថានភាពបែបណាដែរស្ថានភាពឥឡូវហ្នឹងការរស់នៅឬក៏ចង់ទៅត្រឡប់ទៅផ្ទះដែលជាទីកន្លែងរស់នៅដូចមុនវិញហើយក៏ចង់ឲ្យប្រទេសជាតិមានសន្តិភាពអត់មានចង់បានសង្គ្រាមទេចា今の生活ですね、普通の家の生活に戻りたいです。自分の家に戻って、住みたい。カンボジアも平和になってほしいですね。ខ្លាយទៅនេះហើយមានសន្តិភាពអីណាអមមកចាអីអ៊ំនឹងបានចាប់បានទេសជាតិចង់បានទេសជាតិសុបាយបានភាពសុបាយតែនៅចឹងពិបាក
យើងបាន 今日は困ってるんでまあ国が平和になってほしいですねなんか平和になったらやりたいことありますかគាត់ថាយើងចង់ធ្វើអីដែរបន្ទាប់ពីខ្លាយជាសន្តិភាពហើយ ខ្ញុំចង់នេះខ្ញុំចង់ឲ្យពុកម៉ែខ្ញុំរស់ស្រួលហើយខ្ញុំខំរៀនហើយខ្ញុំចង់ធ្វើគ្រូពេទ្យសម្រាប់ព្យាបាលព្រះកងទ័ពនោះជួមក まずですね両親たちが快適に住んでもらいたいあと私は学校に勉強に行くチャンスをもらいたいです勉強できたら将来医者さんになりたいですねそれは軍人たちの病気とかを助けていきたいからお医者さんになりたいです最後の質問でこれからどうなってほしいとかありますかពីឥឡូវទៅតើយើងគិតថាចង់ឲ្យស្ថានភាពរបស់យើងនឹងคล้ายទៅជាស្ថានភាពបែបណាដែរពីឥឡូវខ្ញុំសូមឲ្យប្រទេសយើងសន្តិភាពមកវិញហើយអត់ឲ្យមានការបាញ់គ្នាទេចង់ឲ្យសន្តិភាព全国に平和になってほしいです内戦続けていくのはやめてほしい平和になってほしいតែនៅផ្ទះធម្មតាមានបំណងគោលបំណងឲ្យយើងចង់ធ្វើអីចង់រៀនអីបន្ទាប់ពីសន្តិភាពអីហើយអញ្ចឹងណាមានការចង់ធ្វើទាហានចង់ធ្វើទាហានចាអូមិនដែរចង់ធ្វើទាហានចាបើប៉ាខ្ញុំក៏ទាហានដែរណាですね平和になった後ちょっとね何をやるかはまだわからないけどもただ軍隊になりたいですなぜならば、お父さんの軍隊親戚も軍隊私も軍隊になって自分の国の土地を防ぐしたいですね日本人とか、外国人に何か伝えたいこととかありますかថាមានអីផ្ដាំផ្ញើទៅខាងជនជាតិជប៉ុនឬក៏ផ្ដាំផ្ញើទៅបរទេសខាងក្រៅទេមាន何もないですけども OK多分気持ちいいとかここはまだ来てないけどねいや難しいと思うちょっと緊張してるしចាខ្ញុំចង់ថាឲ្យបងប្អូនខាងប្រទេសក្រៅជនបរទេសទាំងអស់ជួយមើលអ្នកភេសកក្រីក្រមកដេកពិបាកវេទនានៅកន្លែងនេះណារាល់ថ្ងៃចង់ឲ្យសន្តិភាពវិញហើយចង់ឲ្យជួយបានសន្តិភាពឲ្យបានទៅផ្ទះវិញចាគូខ្ញុំស្អីចេះនិយាយ外国人にまたは日本人たちにしてそのメッセージを伝えたいです。今私たちですね、避難者として貧乏な生活でそれを助けてほしい。または平和になってほしいですね。で早く自分の家に戻りたいです。ខ្ញុំផ្ដាំទៅបងជនជាតិជប៉ុនខាងទាំងអស់ឲ្យបានសុខសប្បាយទាំងអស់គ្នាហើយជួយដឹកនាំប្រទេសកម្ពុជាបានសុខសប្បាយទាំងអស់គ្នាសន្តិភាពឆាប់平和ですねフル的な平和に臨みたいですね完全に平和になってほしいですねカンボジアのリラカサでも助けてほしいអនាគតចង់ខ្លាចជាអីមានគោលបំណងអនាគតចង់ខ្លាចទៅជាអីដែរចង់ធ្វើទាហានចង់ធ្វើទាហានចា将来は軍人になりたいです軍人になりたいម៉ែចង់ខ្លាចជាទាហានណចាហេតុអីទៅការពេលទឹកដីគឺនេះណោបជាអបមកមើលតៃកាត់មក
フーセグするからเราให้ภาษาทางกรมน้องละอจอมตัวกลางคิดเห็นนะจะไปตึกไปนะ จ้า ហើយបើសិនជាមានឱកាសអីចង់ស្នើពោទៅខាងជប៉ុនហ្នឹងឲ្យជប៉ុនជួយយ៉ាងម៉េចខ្លះជួយសម្រាប់ខ្លួនយើងណាជួយឲ្យរៀនសូត្របានចេះដល់ចំណេះដឹងហើយចំនួនពោឲ្យតែជប៉ុនសុំកាំងឲ្យសុំម៉ូតូជិះទៅរៀនអីទៅចេះឆ្ងាយបាទ日本人にお願いしたいことがあって自分は早めに勉強行けるように助けてほしいまたは学校まで行くのはちょっとバイクですね助けてくれたらいいですね乗って勉強に行けるから分かるそうだよね正直មានអីចង់ប្រាប់ទៀតទេមានអីរឿងមានអីចង់និយាយទៀតទេមានអាចនេះចង់និយាយមកនិយាយពីរឿងក្នុងចិត្តមែនទេអាចមានអីខ្លះអាចនិយាយមកបានទេនិយាយមករឿងអីទេខ្ញុំចង់ឲ្យប្រទេសជប៉ុនបានសុខភាពល្អហើយបានជួយការពារជួយកម្ពុជាហើយនឹងឲ្យជួយកូនបានរៀនចំណេះដឹងそうប៉ុណ្ណឹងនិយាយប៉ុណ្ណឹង最後にですね、カンボジアのことを日本から助けてほしいですね。私も勉強に行けるように助けてほしい。知識を学びたいから平和になって平和になることを助けてほしい。សំណួរចុងក្រោយចង់ឲ្យសន្តិភាពហូតឲ្យកុំឲ្យមានសង្គ្រាមចឹងកើតឡើងទៀតឲ្យខាងជប៉ុនជួយឬក៏ឲ្យខាងបរទេសគាត់ជួយឬមិនចាហ្នឹងហើយការទៅគាត់អីចឹងចាそうですね、日本人とか、外国人に、平和のことを助けてほしいですね。また戦争が起こらないように助けてほしい。បានចង់ទៅដែរចង់ថាឲ្យជួយខ្ញុំផងតែខ្ញុំខ្ទេចខ្ទីអស់លេងហើយខ្ញុំអីសង្កតែខ្ញុំឲ្យស្អាតវិញបានពីគ្នាទេはい私の国を助けてほしい特に私の家ですねもう壊れたのでそれを私の家を建てほしいចុងក្រោយបងមានជាពាក្យពេចន៍ពីផ្ដាំផ្ញើទៅដល់ប្រជាជនជប៉ុនទេឬក៏ផ្ដាំផ្ញើទៅដល់ជនបរទេសទេអត់ចេះថាមានជាពាក្យពេចន៍ផ្ដាំផ្ញើជាកង្វល់ឬក៏ជាអីដែលជាសំណូមពរឬអីក៏ដោយក៏បានដែរឲ្យតែជាការផ្ដាំផ្ញើដល់ពួកគាត់ណាចាអាចថាបងបាទអាចថាមិនធ្វើអីថាតាំងទៅការចាក់ស្ដែងណាជូនពរឲ្យសុខសប្បាយនៅពរអីទេនៅពរទៅខាងប៉ុនទៅខាងបរទេសអីគេជួយឬក៏មិនទេដែរខ្ញុំពរខាងជប៉ុននេះជួយកុំឲ្យបាញ់គ្នាជប់បាញ់គ្នាទៅចាណាត់ប្តីនៅជួរមុខនេះអត់មានអីទេនៅជួរមុខនៅម៉ូតូក៏ឆេះអស់ហើយអត់មានអីផ្ទះក៏បាក់បែកអស់ហើយបាញ់តិចទីអស់ហើយអត់ទៅវិញមានផ្ទះនៅទេខ្ញុំពរតែប៉ុណ្ណេះそうですね。停戦本当に停戦ことを助けてほしいですね。もう戦争が起こらないようにしてほしい。日本
ですね、家も壊れているので、バイクもなくなりましたので、自分のところに戻っても何も残ってない資産がなくなります。それを何か助けていただければ本当にありがたいなんです。សូមសំណុំពរខាងបងប្អូនជប៉ុនជួយខ្មែរឲ្យមានសន្តិភាពឲ្យបានសុខសប្បាយឲ្យត្រឡប់ទៅកំណើតពេញផ្ទះសប្បាយវិញព្រោះអីចោលយូរហើយនឹកផ្ទះនឹកសប្បាយដែរចាអរគុណមែនតើប៉ា人たちと会うちにお願いしたいことは、平和になることを助けてほしくて、その後自分の上に戻られるように助けてほしい。普段の生活に戻りたいです。បាទអរគុណហើយបានមកសួរនាំចេះសួរសុខទុក្ខសុខសប្បាយឲ្យបាននេះទាំងអស់គ្នាអរគុណហើយはいこここに来て面接していただいてありがとうございます。これからも全員皆さんですね、お元気でお祈りします。ありがとうございます。ហ្នឹងហើយធ្វើឲ្យបានជួយជាតិឲ្យបានសុខសប្បាយឆាប់បានទៅផ្ទះវិញはい、またですね、日本国からですね、カムヤのことを助けてもらって、平和に、早めになってほしいで、自分の家に、戻りたい。បាទជាចុងក្រោយខ្ញុំសូមមានពាក្យពេចន៍មួយចំនួនផ្ដាំផ្ញើទៅដល់ប្រជាជនកម្ពុជាក៏ដូចជាប្រជាជនជប៉ុនប្រជាជនផ្សេងបាទឃើញថាយើងមិនចង់មានសង្គ្រាមទេបាទគឺសង្គ្រាមក៏ពិតជាធ្វើឲ្យយើងពិបាកបាទរស់នៅឆ្ងាយផ្ទះសម្បែងអញ្ចឹងគឺមានតែចង់ប្រាប់ថាចង់បានសន្តិភាពបាទはい最後にですね、最後に伝えたいことは平和に、戦争がまた起こした起こらないでください。それからはもっと平和になって、自分の前の生活に戻りたいです。そうだよね。ហើយក៏បន្ថែមទៀតក៏សូមអរគុណទៅដល់ជនជាតិជប៉ុនមួយទៀតដែលបានជំនួយជាច្រើនមកដល់ប្រជាជនកម្ពុជាជាពិសេសដល់ជនភៀសសឹកតែម្ដงបានឃើញថាគាត់មានការជួយជាច្រើនមែនតើខ្ញុំពិតជាអរគុណខ្លាំងណាស់បាទで最後にちょっと日本人に、ここに寄付してくれた日本人に、特に、避難者たちにいろいろ助けてくれて、お礼を伝えたいと思います。特に生活が困っているものをそれを助けてくれる本当にありがとうございます。ចុងក្រោយជំនុំពោគាត់ឲ្យលើសុំសន្តិភាព最後にね平和のことを努力してほしい。ដែលមានចង់ផ្ដាំផ្ញើដែរឲ្យខាងក្រុមហ៊ុនខាងជប៉ុននឹងជួយដោះស្រាយដើម្បីឲ្យបានសន្តិភាពឆាប់ព្រោះអីមើលទៅមានតែខាងជប៉ុនឯងបានរៀងលឿនតិចមកបើខាងនោះវាឃើញមុនយូរមកហើយវាអត់តឃើញតាណាសោះអញ្ចឹងឲ្យខាងជប៉ុនម្ដង日本の政府にお願い事があってカンボジアの政府ですね、努力してほしい。それを安全または平和に助けてほしいですね。他の国に頼んでもまだ結果が出てないので、ちょっと今回は日本の政府に頼んでほしい。助けてほしい。ផ្ដាំផ្ញើដែលជប៉ុនដែលថាឧបត្ថម្ភជួយណាអានេះតិចខ្ញុំមិនដឹងដែរណាសូមអីនិយាយមិនខ្មិចそうですね、生活に困っているものを、日本人から、助けてほしいですね。ありがとう。
chẳng ta tiêm 2 chẳngហើយប៉ុន្តែណាបើធ្លាក់ខ្ញុំរត់មករត់តាមកយន្តគេទេ ពេលមកបានយកអីវ៉ាន់មកជាមួយមក អត់ទេបានខោពីកាផ្លេក៏1គីឡូ ここに来た時ですね自分の乗り物はなくて、他の人と一緒に乗ってここに来ました、自分が、その時ですね荷物で家からと取った時間がなかったんで何も一緒に持ってこらなかった、ជាចុងក្រោយសូមអរគុណដល់ក្រុមជនជាតិបរទេសដែលជួយគ្រប់គ្រងរបស់ខ្មែរហើយជួយផ្គត់ផ្គង់ដល់ជនពាសឹកដែលនេះនឹងគាត់ជួយផ្គត់ផ្គង់ដូចជាអង្គមីអីជាដើមគាត់ជួយដល់អ្នកពាសឹក はい、外国人にまたは日本国に、おいでを申し上げたいと思います。いろいろカンボジアまたは避難者たちに助けていただきまして本当に感謝します。これからも皆さんお元気でなりますようにお祈りします。 បាទខ្ញុំចង់ផ្ដាំភ្នែឲ្យបងប្អូនយើងខាងពីជប៉ុនឲ្យជួយសម្រុះសម្រាលជាជនឲ្យបានសុខសប្បាយបាទ そうですね世界の皆さんに、子供または避難者たちですね、健康に助けてもらいたいですね。平和になることを助けてほしいです。 ចាខ្ញុំជួយផ្ដាំជនជាតិបរទេសដែលជួយខ្មែរទាំងអស់ហ្នឹងជួយកម្ពុជាទាំងអស់ឲ្យបានជួយតទៅមុខទៀតឲ្យសុខសប្បាយទាំងអស់គ្នាជួយអាកាត់ឲ្យជួយសុខសប្បាយទៅណាលោកគ្រូឲ្យជួយទាំងអស់គ្នាហើយខ្ញុំសូមលើកចុងក្រោយខ្ញុំសូមអរគុណចៅខេត្តនៅខេត្តព្រះវិហារខ្ញុំអរគុណច្រើនគាត់ទៅឃើញកូនចៅមកដល់ភ្លាមគាត់ជួយកំណត់តម្រង់ឲ្យកូនចៅហូបគ្រប់គ្រាន់ក៏មិនឲ្យខ្វះខាតទេណាលោកគ្រូអរគុណគាត់ច្រើនហើយអរគុណគាត់ច្រើនមែនតើ 日本人または外国人に助けてほしいのは平和のことですね。カンボジアは平和欲しいなのでそれを平和を実現できるように助けてほしい。今ですねもう一つのこと感謝ことそれは助けてくれることですね。我々ですね避難者たちがここに来てからすぐに州知事からですねいろいろ支援してくれてここに住めるようにいろいろ支援してくれて誠にありがとうございます。我々は避難者としてすごく州知事の助けことがとても感謝しています。 ここで暮らす人たちは特別な未来を望んでいるわけではありませんでした。平和の中で自分の家に戻り、普通の生活、普通の毎日に戻りたい。ただ、それだけでした。Hanging around after last orders, we're still so far from home. It's like we're burning into embers, as the fire burns the cold world. As the days keep rolling on, we're living in hell again. But I still hold you in my heart when these days have been and gone. Ooh, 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 ooh. Ooh, ooh, ooh. As time
weight of the world on your shoulders, always ending up the same. Crescent moons have all gone home. We're all fired up, we're tangled up, we're enmeshed to the point and messed up. As the days keep rolling on, we're living in hell again. I still hold you in my arms when these days have been and gone. Ooh, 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 ooh. As time goes by, we keep heading round in circles, never letting go, never letting go. As time goes by, we keep heading round in circles, never letting go, never letting go. Round in circles, never letting go, never letting go.